ម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាអូហុយតែនតែនកូនស្រីលើបរិយាតែងខ្លួនមួយឈុតនេះស្អាតណាស់ក្នុងថ្ងៃខួបកំណើតម៉ាក់ម៉ាក់ដល់ថ្នាក់គ្រប់គ្នាខមិនថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងថ្ងៃខួបកំណើតរបស់អ្នកនាងលើបរិយាត្រូវបានแฟนๆក៏ដូចជាបណ្ដាអ្នកគាំទ្ររបស់ខ្លួននាំគ្នាភ្ញាក់ផ្អើលនិងស្ងាត់សរសើរជាមួយនឹងរូបសម្រស់ដ៏គួរឲ្យក្រើតខ្នាញ់របស់តែនតែនដែលជាកូនស្រីសំណប់ចិត្តរបស់អ្នកនាងលើបរិយាកម្រិតណានោះសូមប្រិយមិត្តជួយចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលម្អិតបន្ថែមពី Channel យើងខ្ញុំប្រិយមិត្តដែលនិយមតាមដានក៏ដូចជាប្រើប្រាស់បណ្ដាសង្គមប្រកាសជាស្គាល់ហើយអ្នកនាងលើបរិយាដែលជាអ្នកលក់អនឡាញដ៏ល្បីឈ្មោះចា៎នៅថ្ងៃទី15ខែធ្នូឆ្នាំ2021ទើបកន្លងផុតទៅនេះអ្នកនាងលើបរិយាដែលជាអ្នកលក់អនឡាញដ៏ល្បីឈ្មោះម្នាក់នោះបានសម្រេចចិត្តចូលរោងការតាមប្រពៃណីខ្មែរជាមួយនឹងបុរសមានរាងខ្ពស់សង្ហាម្នាក់ដែលមានឈ្មោះថាលោកហេងកំហៀងជាប៉ូលីសនឹងចូលរោងការតាមប្រពៃណីខ្មែរក្រោយពីមើលចិត្តថ្លើមគ្នាអស់មួយរយៈក្រោយរៀបការគេឃើញអ្នកទាំងពីរបាននាំកូនតែនតែនសំណប់ចិត្តដល់លេងលំហែកាយតាមកន្លែងចិត្តឆ្ងាយមិនដែលដាច់ឡើយមើលទៅពិតជាពោពេញដោយក្តីសោកនិងមានសុភមង្គលខ្លាំងតែម្ដងចំណែកនៅម្សិលមិញនាថ្ងៃទី9ខែកុម្ភៈឆ្នាំ2022ចំថ្ងៃខួបកំណើតរបស់អ្នកនាងលើប្រយ៉ាគេឃើញលោកហេមកំហៀងបានបង្ហោះរូបភាពប៉ុន្មានសន្លឹករួចឆ្លៀតជូនពរភរិយាយ៉ាងពិសេសបែបនេះថារីករាយថ្ងៃកំណើតណាប្រពន្ធសម្លាញ់ចិត្តប្តីប្តីសូមជូនពរឲ្យប្រពន្ធមានសុខភាពល្អអាយុវែងសម្រស់កាន់តែស្អាតក្មេងយងវ័យជាពិសេសរកទទួលទានមានបានជារៀងរហូតមិនទាន់អស់ទេនាលងាយថ្ងៃដដែលនោះគេឃើញលោកប្រជាបានរៀបចំពិធីដ៏អធិកអធមដែលជាខួបកំណើតរបស់ខ្លួនមើលទៅពិតជាមានចាអ្នកតបតែងខ្លួនស្អាតខ្លាំងណាស់ចូលរួមក្នុងកម្មវិធីនោះតែម្ដងដែលកម្មវិធីប្រព្រឹត្តទៅនៅឯចាស្រុកកំណើតនៅក្រុងតាខ្មៅឃើញនាងរាជាភ្លៀមហ្វែនហ្វែននាំគ្នាសរសើរត្រង់ថាមើលមិនចង់ស្គាល់ទេបងយ៉ាចាថាជាបងជាយ៉ាងចាពិតជាស្អាតណាស់សង្ហាម្លេះចាគ្រួសារបងមានភាពកក់ក្ដៅណាស់មហាគ្រួសាររីករាយស្អាតទាំងគ្រួសារហ្មងបងយ៉ាស្អាតណាស់បងចាអើយថែមទាំងមានចាពាក្យខមមិនជាច្រើនទៀតដល់សរសើរគ្រុតខ្នាញ់ជាមួយនឹងអូនតែនតែនដែលនៅក្នុងថ្ងៃខួបកំណើតរបស់ម៉ាក់ម៉ាក់នេះគឺតែងខ្លួនស័កសមនឹងគួរឲ្យខ្នាញ់ខ្លាំងតែម្ដងចាប់អារម្មណ៍អូនតែនតែនជាងម៉ាក់ម៉ាក់ទៅទៀតគឺចេះអីចេះយ៉ាងនេះចាគួរឲ្យខ្នាញ់ខ្លាំងណាស់អូនតែនតែនអើយម៉ាក់ម៉ាក់ចាញ់អូនតែនតែនហើយព្រមទាំងមានពាក្យពេចន៍ខមមិនជាច្រើនទៀតដែលសរសើរជាមួយនឹងអូនតែនតែនដែលចេះនឹងរៀបចំខ្លួនពិតជាគួរឲ្យស្រឡាញ់នៅក្នុងកម្មវិធីខួបកំណើតរបស់ម៉ាក់ម៉ាក់របស់ខ្លួនចាដូច្នេះតបតព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវថ្ងៃខួបកំណើតរបស់អ្នកនាងលើប្រយ៉ាមានគេចាខ្នាញ់នឹងគ្រឹតអូនតែនតែនជាងម៉ាក់ម៉ាក់គឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា